ប្រិមត្តជាទីមេត្រីពេលនេះនារីរងគ្រោះដែលត្រូវបានពេទ្យឆ្មបកាត់ពវៀននោះដល់ថៃហើយសំឡាប់មេរោគក្នុងខ្លួនសិនទៅធ្វើការវះកាន់នេះថ្ងៃទី13ខែធ្នូឆ្នាំ2021នេះតាមគណនី បានបង្ហោះរៀបរាប់ឲ្យដឹងអំពីស្ថានភាពសុខភាពរបស់នារីរងគ្រោះដោយនៅក្នុងនោះលោកបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាខ្ញុំបាទសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្តេចពុកសម្តេចម៉ែអាយដាមអ៊ំអបនាយករដ្ឋមន្ត្រីហៅណាំហុងដែលបានជួយសម្រួលក្នុងការធ្វើដំណើរពីកម្ពុជាមកដល់បាងកកព្រមទាំងសប្បុរសជនទាំងអស់ដែលបាន ឧបត្ថម្ភសម្ភារៈថវិកាក៏ដូចជាផ្ញើសារជូនពរពេទ្យកំពុងប្រើថ្នាំសម្រាប់មេរោគក្នុងខ្លួនសិនទើបធ្វើការវះកាត់សូមអរគុណក្រោយពីទទួលបានដំណឹងនេះឃើញរូបភាពទឹកមុខស្រស់បស់របស់នារីរងគ្រោះមានមហាជនជាច្រើនចូលទៅខមមិនលើកទឹកចិត្តហើយក៏ជូនពរឲ្យនារីរងគ្រោះឆាប់ជាសះស្បើយអំពីរោគទាំងឡាយ នឹងបានត្រឡប់មកកាន់ប្រទេសខ្មែរយើងវិញដោយមានសុខភាពល្អចាស់ស្ថានភាពរបស់នារីរងគ្រោះពេលនេះយើងឃើញថាទឹកមុខគាត់រៀងស្រស់ថ្លាមានកម្លាំងកំហែងជាងមុនហើយហើយពេលនេះផងដែរកំពុងតែសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យនៃប្រទេសថៃពេទ្យកំពុងប្រើថ្នាំសម្រាប់មេរោគក្នុងខ្លួនសិនទើបធ្វើការវះកាត់ជូន ជូនពរឲ្យប្អូនស្រីឆាប់ជាសះស្បើយពីជំងឺនិងត្រឡប់មកកាន់ប្រទេសខ្លួនវិញប្រកបដោយសុខភាពល្អចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងពលរដ្ឋមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរដ្ឋមួយទៀតដែលតេតងទៅនឹងវាសនាមើលមិនឃើញមូលិកាត្រូវខាត់ខ្លួនស្រាប់តែស្រីពីនពលពាក3នេះ កាលពីរសៀលថ្ងៃទី14ខែធ្នូឆ្នាំ2021នេះអ្នកប្រើប្រាស់បណ្ដាញសង្គមមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយទទួលដំណឹងថាមេតុងទីនអនឡាញដល់លេខ13រូបគឺអ្នកនាងមូលីការត្រូវបានកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញចុះឃាត់ខ្លួនពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានឬសៃស្អុយ មន្ត្រីអាវុធហត្ថបានបញ្ជាក់ថាការចាប់ខ្លួននេះធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកជ្រឹងខ្មៅព្រះរាជអាជ្ញានៃអัยការអមសាលាដំបងរាជធានីភ្នំពេញលេខ563អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ2021មន្ត្រីបានខាត់ខ្លួនគេសង្កេតឃើញថាមូលីការបានបង្ហោះលក់ផលិតផលរបស់ខ្លួនជាធម្មតាហើយអ្នកនាងឧស្សាហ៍បង្ហោះរូបថតជាមួយកូនស្រីមើលទៅពិតជាកំសត់ខ្លាំងណាស់ តែរាល់ការបង្ហោះនេះមិនទទួលបានការអនុញ្ញាតច្រើននោះទេដោយសារតែកន្លងមកធ្លាប់សើចំអកគេនិងហាយសូខ្លាំងណាស់ងាកមកតារាកំប្លែងកញ្ញាពីយ៉ាពិនហៅស្រីពិនដែលធ្លាប់មានរឿងជាមួយនិងមូលីការក៏ក្រើកបណ្ដាញសង្គមព្រោះតែលុយឯនោះវិញមិនជន់ថែមចំពោះអ្នកនាងមូលីការនោះទេដោយនាងមានតែសង្ឃឹមថាបញ្ហានឹងធូរស្រាលជាងនេះ ជាស្ដែងពេលដឹងថាមូលីការត្រូវខាត់ខ្លួនស្រីពីនបានពោលពាក្យថាសូមនិយាយចេញពីបេះដូងទោះជាធ្លាប់បំផ្លាញមុខមាត់ខ្ញុំយ៉ាងណាក៏ខ្ញុំពិតជាមិនចង់ឃើញគាត់បែបនេះឡើយកូនគាត់នៅក្មេងសង្ឃឹមអ្វីៗនឹងបានធូរស្បើយទៅចុះហឹមលក់តែបងសងគេបងអើយម្នាក់បន្តិចម្នាក់បន្តិចក៏គេត្រជាក់ចិត្តដែរលោកប្តីគាត់អើយកុំសុកចិត្តឲ្យគាត់ទៅដល់ទីនោះអី វាសនានឹងជីវិតមនុស្សមើលមិនឃើញថ្ងៃស្អែកពិតមែនចានេះគឺជាសារមួយរបស់ស្រីពីនបន្ទាប់ពីមូលីការត្រូវបានសមត្ថកិច្ចខាត់ខ្លួនយើងដឹងហើយថាមួយរយៈមុននោះមូលីការបានផុសទៀនលុយស្រីពីនឲ្យខ្មាស់គេពេញបណ្ដាញសង្គមតែម្ដងហើយស្រីពីនក៏ពោលពាក្យដែរថាវាសនាក៏មើលមិនឃើញដែរគាត់ក៏មិនចង់ឲ្យមូលីការជាប់ខ្លួនបែបនេះអាណិតកូនរបស់មូលីការដែលនៅតូច ហើយសង្ឃឹមថាអ្វីៗនឹងល្អប្រសើរឡើងវិញចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងពលមានីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវពលមានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា